វាចាអ្នកនិពន្ធដោយឃើញថាបរិយាកាសសង្គមបច្ចុប្បន្នចូលចិត្តបង្រៀនមនុស្សឲ្យលោភលន់ហួសប្រមាណដែលជាហេតុធ្វើឲ្យម្ដាយឪពុកគ្មានពេលគ្រប់គ្រាន់ដើម្បីអប់រំចិញ្ចឹមកូនឲ្យបានល្អទើបខ្ញុំខិតខំរៀបរៀងសៀវភៅនេះឡើងទុកគ្រាន់ជាមេរៀនសម្រាប់ជួយដឹកនាំកូនជាទីស្រឡាញ់របស់លោកអ្នកឲ្យមានអនាគតភ្លឺស្វាងល្អ ក្នុងនាមខ្ញុំជាអ្នកជួយផ្សព្វផ្សាយធម៌ព្រះពុទ្ធមួយរូបខ្ញុំធ្វើដំណើរទៅកាន់ទីកន្លែងជាច្រើននិងបានជួបរឿងរ៉ាវផ្សេងៗដែលកើតមានឡើងក្នុងសង្គមពេលជួបរឿងទាំងនោះខ្ញុំបានព្យាយាមគិតហើយគិតទៀតអស់រយៈពេលយ៉ាងយូរទើបអាចស្វែងរកមូលហេតុពិតប្រាកដបានហើយខ្ញុំថែមទាំងបានយកវិធីទាំងនោះមកចងក្រងទុកជាមេរៀនគ្រាន់បានជួយដោះស្រាយបញ្ហាខ្លះៗរបស់លោកអ្នក សពថ្ងៃនេះក្មេងមួយចំនួនច្រើនតែជាក្មេងពាលបងប្អូនក្មេងទំនើងដែលប្រព្រឹត្តមិនល្អខុសកន្លែងខុសប្លែកពីក្មេងជំនាន់មុនជំនាន់ដើមបញ្ហាទាំងនេះកើតមានឡើងព្រោះកត្តាបរិយាកាសសង្គមបច្ចុប្បន្ននិងអសមត្ថភាពរបស់ម្ដាយឪពុកក្នុងការអប់រំកូនម្យ៉ាងទៀតសង្គមឥឡូវនេះជាសង្គមពោរពេញទៅដោយការប្រកួតប្រជែងគ្មានទីបញ្ចប់ហើយមនុស្សក៏បានរស់នៅក្រោមឥទ្ធិពលនៃការប្រឡងប្រណាំងដើម្បីយកឈ្នះរៀងៗខ្លួនសម្ពាធបរិយាកាសសង្គមបែបនេះហើយបានធ្វើឲ្យម្ដាយឪពុកខ្លះគ្មានពេលគ្រប់គ្រាន់នឹងនៅជាមួយនឹងនៅជាមួយកូនគ្រាន់តែជួយទូមានកូនឲ្យក្លាយទៅជាមនុស្សល្អបានម្យ៉ាងវិញទៀតម្ដាយឪពុកភាគច្រើនមិនបានព្យាយាមសិក្សាស្វែងយល់ពីព្រះធម៌ដែលជាហេតុធ្វើឲ្យគាត់គ្មានសមត្ថភាពអប់រំកូនឲ្យដើរលើផ្លូវព្រះធម៌បានលើសពីនេះអាណាព្យាបាលភាគច្រើនតែងតែធូររលុងពេកដូចជាពេលឃើញកូនចៅធ្វើខុសបែរជាសំងំស្ងៀមមិនហ៊ានហាស្ដីឬប្រាប់ឡើយព្រោះខ្លាចកូនវាខឹងកាលណាសេចក្តីស្រឡាញ់របស់ម្ដាយឪពុកច្រើនហួសហេតុពេកនិងមិនប្រកបដោយបញ្ញាផងនោះពេលនោះកាលនោះវាអាចក្លាយទៅជាអាវុធបំផ្លាញកូនទៅវិញក៏ថាបានដូច្នេះមេដាបៃតាកូនត្រូវត្រូវរៀនស្រឡាញ់បុត្រធីតាឲ្យបានត្រឹមត្រូវតាមផ្លូវព្រះធម៌កង្វះខាតចំណុចខាងលើនេះបានធ្វើឲ្យមានបញ្ហាជាច្រើនកើតមានឡើងនៅក្នុងសង្គមបច្ចុប្បន្នស្ទើររាល់ថ្ងៃកត្តាទាំងនេះហើយបានជំរុញឲ្យខ្ញុំអានសៀវភៅនេះឡើងហើយឲ្យអ្នកស្ដាប់ប្រហែលជាឆ្ងល់ថាខ្ញុំមិនទាន់មានគ្រួសារសោះហេតុអីក៏ហ៊ានអានសៀវភៅឬក៏សរសេរសៀវភៅបកប្រែសៀវភៅទាក់ទងទៅនឹងជីវិតអ្នកដែលមានគ្រួសារទៅវិញសូមមេត្តាជ្រាបថាទោះបីជាយើងគ្មានគ្រួសារគ្មានប្រពន្ធគ្មានកូនដូចគេក៏ដោយក៏ទឹកចិត្តរបស់យើងតែងតែគិតចង់ជួយមនុស្សសត្វទូទៅដោយគ្មានរឹសមុខហេតុនេះខ្ញុំបានព្យាយាមអានសៀវភៅជាច្រើនដែលទាក់ទងនឹងការអប់រំកុមារហើយសៀវភៅទាំងនោះវាលំបាករកខ្លាំងណាស់ថ្ងៃមួយខ្ញុំបានទៅបណ្ណាល័យឃើញសៀវភៅមួយក្បាលមានចំណងជើងថាវិធីសាស្ត្របង្ហាត់បង្រៀនក្មេងដែលនិពន្ធដោយលោកបណ្ឌិតឆាំរ៉ាស់សេរីសុភ័ណ្ឌបោះពុំលើកទី2ខ្ញុំបានអានសៀវភៅនេះច្រើនចប់ច្រើនលើកច្រើនសារព្រមទាំងបានកត់ចំណុចសំខាន់ៗខ្លះទុកដើម្បីយកទៅផ្សាយតាមបណ្ដាញសង្គមខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកបណ្ឌិតឆារ៉ាស់សុភ័ណ្ឌដែលបាននិពន្ធសៀវភៅមួយនេះដ៏ល្អមួយនេះហើយខ្ញុំសូមស្នើឲ្យលោកបណ្ឌិតទាំងឡាយជួយសរសេរសៀវភៅដែលតាក់ទងទៅនឹងការអប់រំក្មេងៗឲ្យបានច្រើនជាការងាយស្រួលដល់ម្ដាយឪពុកបានសិក្សាស្វែងយល់អំពីវិធីសាស្ត្រអប់រំកូននិងទុកជាការចូលរួមចំណែកកសាងជាតិមាតុភូមិយើងតទៅថ្ងៃមុខផងដែរកុមារគឺជាសសរទ្រូងនៃប្រទេសជាតិប្រសិនបើម្ដាយឪពុកចិញ្ចឹមអប់រំកូនបានល្អពេលកូនធំឡើងនឹងក្លាយទៅជាពលរដ្ឋល្អអាចមានសមត្ថភាពធ្វើការងារបានល្អប្រសើរពេលជាធនដែលជាធនធានដ៏បវរនៃប្រទេសជាតិយើងដូច្នេះបើអ្នកពិតជាចង់ឲ្យប្រទេសជាតិរីកចម្រើនឆ្ពោះទៅមុខអ្នកត្រូវតែខិតខំចិញ្ចឹមអប់រំកូនឲ្យបានល្អត្រឹមត្រូវតាមគន្លងធម៌អត្ថន័យនៅក្នុងសៀវភៅនេះមិនទាន់ពេញលេញនៅឡើយទេព្រោះការចងក្រងអត្ថបទនេះលឿនពេកហើយអ្នកនិពន្ធក៏ពុំសូវមានបទពិសោធន៍ច្រើនផងអាស្រ័យហេតុនេះខ្ញុំសូមសប្បុរសមេត្តាជួយផ្ដល់ដំបូន្មានដល់ខ្ញុំបន្ថែមផងដើម្បីឲ្យខ្ញុំអាចអឺសរសេរសៀវភៅឬក៏បកប្រែសៀវភៅលើកក្រោយឲ្យល្អជាងនេះជាពិសេសសៀវភៅដែលបញ្យល់អំពីការដឹកនាំនិងជំរុញក្មេងៗឲ្យងាកទៅរកព្រះធម៌ព្រោះវាជាតម្រូវការចាំបាច់ក្នុងយុគសម័យនេះជាចុងក្រោយខ្ញុំសូមឲ្យមេដាបេដាគ្រប់រូបចេះស្រឡាញ់ថែរក្សាបុត្រធីតាឲ្យបានល្អនិងសូមជូនពរឲ្យទទួលបានជោគជ័យក្នុងការចិញ្ចឹមកូន របស់លោកអ្នកឲ្យក្លាយទៅជាកុលបុត្រកុលធីតាល្អក្នុងគ្រួសារនិងក្នុងសង្គមជាតិ។